ទេខ្ញុំចេញទៅហើយអាមទៅវាទៅខ្ញុំចាប់មកខ្ញុំចេញទៅហើយយកបានមកខ្ញុំចេញទៅហើយខ្ញុំនឹងខ្ញុំទៅហ្មងយកមកdiant hein អូមយកលេឡប់បាត់បាក់រងពីរងយ៉ាប់សងគេរាប់លានអាស្លាប់ជួយឲ្យរត់ថៃឆ្នោក៏មើលលះអំពេលមិនយើងម៉ាំងឡើយមិនវាយសំដៃហើយឡើងខ្ញុំបាយទឹកអីគេទៅឡើងរត់ទៀតហោកទៅលើហើយI'm going to go to the hospital.